គ្រប់ជំរាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Channel បន្ថយរថយន្តបាទនៅថ្ងៃនេះដែរខ្ញុំមានរថយន្តបាទប្រភេទ Grand Starex មាននៅក្នុងស្តុកបាទចំនួន3 4គ្រឿងបាទដើម្បីធ្វើការ live លក់ជូនពុកម៉ែបងប្អូនបាទមានទាំងក្រដាសពន្ធមានទាំងផ្លាកលេខបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញជូនមួយម្ដងមួយម្ដងដើម្បីពុកម៉ែបងប្អូនមានភាពងាយស្រួលទស្សនាណាបាទកាលណាយើងថតទាំងអស់ទៅពុកម៉ែបងប្អូនអឺវាពិបាកក្នុងការទស្សនាអញ្ចឹងយើងថតម្ដងមួយណាបាទវីដេអូនឹងខ្ញុំធ្វើមួយវីដេអូក្រោយខ្ញុំធ្វើមួយទៀតអញ្ចឹងគ្រាន់ថាបង្ហាញថាមាននៅក្នុងស្តុកច្រើនបាទពណ៌ប្រាក់នេះគឺ013បាទប្រភេទក្រដាសពន្ធហើយអឺពណ៌សនេះ012ប្រភេទក្រដាសពន្ធដែរហើយនឹងពណ៌សនេះបាទគឺ011ប្រភេទផ្លាកលេខណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកនៅប្រភេទ Grand Starex បាទដើម្បីយកទៅប្រើប្រាស់ប្រកបអាជីវកម្មដឹកបុគ្គលិកស្ថាគារក្រុមហ៊ុនកាស៊ីណូរោងចក្រដាក់សាលារៀនរថឈ្នួលឬក៏ពុកម៉ែបងប្អូនបាទជិះជាលក្ខណៈគ្រួសារសម្រាប់ដំណើរកម្សាន្តទៅទីជិតទីឆ្ងាយអីបាទអាចអញ្ជើញមកមើលផ្ទាល់ឃ្លាំងបានណាបាទទីតាំងឡានគឺនៅរាជធានីភ្នំពេញបាទពុកម៉ែបងប្អូនអាចទិញជាលុយសុទ្ធក៏បានអាចធ្វើការរំលោះក៏បានដែរណាបាទរំលោះនោះគឺខាងឃ្លាំងយើងខ្ញុំសហការជាមួយខាងធនាគារដែលជាដៃគូសហការពុកម៉ែបងប្អូនបាទអាចធ្វើការរំលោះបានណាបាទលក្ខខណ្ឌនៃការរំលោះនោះគឺបាទបើពុកម៉ែបងប្អូនជាអ្នកធ្វើការយើងសិក្សាទៅលើប្រាក់ខែរបស់ពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនជាអាជីវករបាទអ្នកប្រកបអាជីវកម្មយើងសិក្សាទៅលើចំណូលណាបាទ OK សំខាន់កុំឲ្យខូច CPC OK ឥឡូវយើងមកបង្ហាញជូនមួយគ្រឿងនេះសិនបាទមួយនេះគឺប្រភេទឆ្នាំ0 11បាទប្រភេទផ្លាកលេខវាបាទប្រភេទអឺបាទផ្លាកលេខ BA 30 2396បាទប្រភេទផ្លាកលេខវែងបាទឯកសារគឺមានគ្រប់ណាបាទម្ចាស់ដើមទី1នេះបាទឃើញទេឆ្នាំផលិតវា011បាទឯកសារមានគ្រប់បាទឈៀកគុណផ្លូវអីគឺមានមួយសេតតែម្ដងណាបាទមានលេងឈ្នន់ជន់ឈ្នន់ហើយអីយ៉ានអីគឺបាទលេងឲ្យស្អាតតែម្ដងបាទពុកម៉ែបងប្អូនយកទៅគឺប្រើតែម្ដងបាទធានាជូនណាឡានស្អាតអត់មានបុកប៉ះអីទេណាបាទធានាជូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានឡានស្អាតយកទៅប្រើប្រាស់មិនខកបំណងទេណាបាទមានលេងឈ្នន់ជន់ឈ្នន់អីមួយសេតតែម្ដងណាបាទបាទនេះខាងក្រោយវាគឺស្អាតណាបាទនេះនេះប្រយៅវាបាទប្រយៅវាភ្នែវានៅស៊ីនទាំងអស់បាទលុកលៀកវានេះជួយវាភ្នែវានៅស៊ីនស៊ីនអស់ធានាជូនណាឡានស្អាតបាទចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទបាទ Grand Starex HVX បាទមានឆ្នាំឆ្នាំ011ហើយស្រឡាញ់ពណ៌សបាទអាចអញ្ជើញមកមើលគ្រឿងនេះបានណាបាទទីតាំងឡានគឺនៅរាជធានីភ្នំពេញណាបាទ OK ឥឡូវយើងទៅមើល data វាខាងក្នុងតិចទៅបាទ data វាខាងក្នុងបាទណាខាងក្នុងវាបាទនេះអាវទ្វារអាវអីស្អាតបាទសនំកលុកលឿតភ្នែនេះបាទគឺនៅសនំទាំងអស់ណាបាទនេះបាទម៉ាស៊ីនត្រជាក់អីគឺត្រជាក់ស្រាប់បាទម៉ាស៊ីនប្រអប់លេខអីស្អាតធានាជូនទៅលើម៉ាស៊ីនលើប្រអប់លេខបាទជ័រវាពូកអីគឺនៅស្អាតទាំងអស់ណាបាទចឹងសម្រាប់ពុកម៉ែបងប្អូនបាទបានចូលទស្សនាហើយមិនទាន់ Subscribe សូម Subscribe Channel ខ្ញុំអ្នកមួយផងបាទធ្វើដូចហ្នឹងដើម្បីមានភាពងាយស្រួលទទួលបានព័ត៌មានលើកក្រោយទៀតនៅពេលដែលខ្ញុំមានឡានដល់ថ្មីខ្ញុំ upload ទៅពុកម៉ែបងប្អូននឹងទទួលបានព័ត៌មានដោយស្វ័យប្រវត្តិតែម្ដងណាបាទឃើញទេបាទឡាននេះស្អាតណាស់បាទពូកវាអីគឺស្រោមអីមានស្អាតទាំងអស់ណាបាទតាប់ឡូតាប់អីគឺអត់មានបែកបាក់អីទេណាបាទបាទខាងក្នុងវាអីបាទនេះលុកពលាតវាគឺនៅស៊ីនទាំងអស់ណាបាទនៅស៊ីនទាំងអស់ឃើញទេបាទដបូលវិញគឺស្នាប់ប៉ុងស៊ីនណាបាទដបូលវាស្នាប់ប៉ុងស៊ីនស្អាតឃើញទេបាទនេះបាទចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចង់បានប្រភេទ Grand Starex ហើយចង់បានស៊េរីខ្ពស់ឆ្នាំខ្ពស់ណាបាទ011ស្រឡាញ់ពណ៌សបាទអញ្ជើញមកមើលគ្រឿងនេះបានទីតាំងឡានគឺនៅរាជធានីភ្នំពេញណាបាទ OK នេះមើលឃើញទេលុបពលាតវាអីនេះណានៅបញ្ជួយនៅអីធានាជូនណាឡានស្អាតអត់មានបុកប៉ះជ័រក្នុងជ័រអីគឺស្អាតទាំងអស់ណាបាទមិននិយាយរួមឡាននេះម្ចាស់ដើមទី1ណាបាទម្ចាស់ដើមទី1បាទម្ចាស់ដើមទី1អេយើងទៅមើលបាតវាខាងក្រោមនេះបាតវាខ្ចីញញណាបាទបាតវានេះបាតវានេះអីបាទបាតស្អាតនេះ បាទដោយសារយើងល្ងិតបន្តិចណាល្ងិតបន្តិចទេវាខាងក្រោយហ្នឹងរៀងល្ងិតបន្តិចបាទអញ្ចឹងវាមិនសូវបានច្បាស់100%បានត្រឹម70 80%ណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទបានទស្សនាវីដេអូនេះហើយចាប់អារម្មណ៍បាទអាចអញ្ជើញមកមើលផ្ទាល់មកណាទីតាំងឡានគឺនៅរាជធានីភ្នំពេញបាទយើងមកមើលផ្ទាល់មកបាទហើយយើងតេស្តមើលជើងក្រោមមើលប្រអប់លេខមើលអីហើយពេញចិត្តតម្លៃថ្លៃថ្នូរយើងអាចនិយាយគ្នាបានណាបាទនេះលកែតវានៅស៊ីននៅទាំងអស់ណាបាទក្លុកលៀតគៀនកោះអីគឺនៅសំណុំទាំងអស់ធានាជូនឡានស្អាតអត់មានបុកប៉ះអីទេណាមានបលីមឆ្កូតមានអីទាំងអស់បាទ OK OK ឥឡូវយើងទៅមើលប្លុកម៉ាស៊ីនតិចទៅបាទចូលនេះហើយយើងមើលប្លុកម៉ាស៊ីនតិចទៅបាទនេះប្លុកម៉ាស៊ីនណានឹមវានៅស្អាតទាំងអស់ណាបាទនេះបាទដបូលវានេះលកែតវានៅបាទស្អាតទាំងអស់ធានាជូនណាឡានស្អាតអត់មានបុកប៉ះឯណាធានាជូនបាទធានាជូនឯកសារមានគ្រប់បាទម្ចាស់ដើមទី1ឡានអត់បុកអត់ប៉ះណាបាទអញ្ចឹងជាចុងក្រោយសូមអរគុណរាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយសូមជូនពរពុកម៉ែបងប្អូនបាទរកទទួលទានមានបានមានសុខភាពល្អគ្រប់គ្រប់គ្នាបាទសូមអរគុណសូមជម្រាបលា។